ៅកោនេះបងដល់នៅពួចោឲ្យបានអើអញរងអាយយឺនដៅពួកឯងមកអញខ្លាចណាឃើញណាមកឃើញតែពួកឈួតមកស្រីខោរឹបទៅថប់ងប់ហើយចែអូឯងមួយនឹងស៊ីមិនគ្រាន់ណាចែស្រីស្រីខោរឹបទៅថប់ងប់ហើយឯងថប់ថប់រងមកខ្លាំងណាមិនចែបងស្អីវាបាក់ផោមឯងល្ងងមិនឯងគេស្លៀកខោរឹបក៏ឲ្យឃើញគុណគេធ្លាក់ឯងគេធ្វើតំណាឲ្យគេម៉ាញ់ឲ្យគេមកម៉ាញ់ដល់ស្អាតហើយអានេះអីខ្សែក្បាត់ទៅនេះខ្សែក្បាត់ពណ៌សតើមិនឆ្លើយមកអីខាងបាត់ណាអាណិតមាត់ឯងណាហើយឯងនាំគ្នាមើលក្រោមឯចៅលើហើយលើក៏ល្អមើលដែរហើយធ្វើនាំមិនស្ងាត់មាត់ឡើយមកអត់មានខ្លាចទៀតទេទៅទូអញអញបងអញមានត្រីធ្វើដូចមនុស្សតឹមងើបពីដេកមកចេះតាំងតែពីតូចញើយមិនណាដែរភ័យអញសង្ស័យអារាំងប្រងថ្លៃខ្ញុំភ័យអ្វីអត់ខ្លាចខ្ញុំមិនចូលនាំទៅអញមកកុំញញ៉ៃដាក់គេអញតែសិនមកចាប់ចាប់ក្លាប់មួយតោអូឡាមកទៅដៃស្រឡាញ់ក្រៃស្រឡាញ់នៅបែតឡានហ្នឹងបងដូចទាំងបាញ់តើអូនស្រឡាញ់ទេតើបើអាពីអ្នកនេះអូនមើលមកវាដូចកែបងអាចជួយខ្ញុំផងមកបងអាចជួយខ្ញុំផងមកមើលពីអ្នកវាញ៉ាំវាដូចកែហ្មងអឺតែកុំញ៉ៃញ៉ៃវានេះម៉ៃមុំចាអូនអូនឯងខាងនោះទីអាពួកនោះអត់បានឯងខុសខុសទឹកកងរៀងរាវអើយដោយស្រីទៀវអាកូតងប់ទៀតអាកូតកកទៀតហេម៉ៃណាបាញ់បដាយកូតកកតដាយដារោកប្រុសប្រុសទ្រាំបានឡើយហ្នឹងវាមិនដឹងខ្ញុំមិនបានប្រកហ៎យ៉ាវាចង់មកជាមួយខ្ញុំហើយអានេះអាយអាយគេឃើញឡើយនោះយាយគេមិនក៏ចង់មើងាគេមកចាខ្ញុំមិនមើលគេទេអូនឈួតមិនដឹងមិនចង់ឲ្យខ្ញុំខំហ៎តែឯងប៉ូលីសឃើញទៀតឡើយឯងណែណែណែពីរអ្នកហ្នឹងត្រូវអ្មាញ់ហ្នឹងបងប្អូនពីរអ្នកហ្នឹងពីរអ្នកហ្នឹងត្រូវអីនរឯងហ្នឹងឯងមិនក៏ឆ្លើយនឹងបងបងប្អូនដែរបងប្អូនលេងយកមកណែបើតាមកឯងមិនត្រូវដូចបងនេះមិនល្អអញមិនល្អខ្ញុំណែបើតាមហោរាសាស្ត្រខ្ញុំបងប្អូនវាខ្ញុំធៀតហងអានោះធៀតឆ្កែចឹងមិនដូចឆ្កែទៅវាថាឲ្យដូចឆ្កែខុសតាមពិតអញធៀតឆ្មាហើយធៀតឆ្មែវតើឆ្មាឆ្មែវម៉េចហើយនោះធៀតឆ្អឹងត្រីហើយដល់ពេលឆ្មាឃើញមិនស៊ីហើយស៊ីមកគេមិនគប់មកស្បែកជើងមិនឲ្យយកក្បាលរងអើយឡាននឹងយូរទៀតមកឡាននោះមកអញ្ចឹងមកឡានហើយល្មៃណាអកេចាំបានអីញ៉ៃញ៉ៃញ៉ៃមួយគេអីឆ្លើយឆ្លើយម៉េចលោកបងប្អូនឯងហាអញបងហើយអញមានសិទ្ធយកពុនមុនឯងបងក៏ដោយឯងជាប្អូនហ្នឹងថៃអើយយីម៉ៃសួរឡាគាត់ឯងកុំនិយាយឯងញ៉ៃម៉ែគ្រត់លុះនេះនេះម្នាក់ញ៉ៃមិនបានរឹងបងប្អូនឯងនិយាយអត់ឯងទេបងមកគ្រត់លុះនេះនេះអាក្រក់មិនខ្វល់ដែរក្រូចអាក្រក់មិនខ្វល់ដែរក្រូចអត់នៅវាយគ្នាណាទៅហើយអីឯងម៉ាត់អីបងឯងម៉ាត់ខ្លែហៅមកចឹកឯងអូនអូឯងកុំកុំនេះបងប្អូនឯងតាអឺហាត់មិនព្រឺអីទេអញព្រឺឯងអញថាថ្ងៃនេះតម្លៃឲ្យបានថ្ងៃនេះទៀតណាអើយអូឯងឆ្លងអីបងប្អូនឯងថានេះរកគេឆ្លងលេងបានលោកបងប្អូនឯងមកអាមកលោកមកហើយលោកយ៉ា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 អត់ដល់យ៉ាដល់មកបាយបាយបងអូម៉ាច់អស់ហើយពាក់មកយ៉ាងទៅវាយទៅក្បាលហើយអាយ៉ា
ាធ្វើបោះគេឯងខ្លាំងហើយមិនគាត់អីហើយទៅទៅញ៉ាំដល់អើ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 ក្បាលមែនណាបាច់ក្បាលបាត់ណាអាយើប្រាប់ម៉ែអាយើហើយអើឯងអឺទៅទៅទៅណាហាថៃថៃមានរឿងអីតែខ្លួនមិនគាត់មកបាញ់មកបាញ់មានមានតើអូយកូនខ្លាចអូនមិញយកជ្រូកបាល់បុកជ្រូកបោកអូឈាមច្រើនណាស់ម៉ែវាយកទៅប៉ែតយកកូនទៅប៉ែតតែឯងមើលវាមិនខ្ញុំថាខ្ញុំថាបុលវាទៅធ្វើបន់កឋិនវាថាអត់ទេទៅលួចវិញអាយអាមិនក៏ធ្វើភ្លើភ្លើអញ្ចឹងណានាំគ្នាធ្វើអញ្ចឹងវាមិនល្អទេណាយើងជាកូនប្រុសណាឯងតែនាំកូនទៅប៉ែតទៅអូយលោកអាយលោកអត់កូនណាលោកមកកូនមកអើយឯងខ្ញុំភ័យនេះចូលមកយកបើជើងម៉ាច់ទៅយកឲ្យម៉ែម៉ែវានាំវាទៅប៉ែតមកលឿនឡើងឯងកូនជឿមួយណាចេះអូចូលតពីតែមិនមកដល់ហងឯងកុំឆ្លោះបងប្អូនអាអញជ្រោកដៃណាអាប្រើវាលុបភ្នែកអញទៅជួយហើយម៉ាន់ណាអញចង់ទេអញដៃធ្ងន់ណាអញមើលទៅឲ្យកូនមន់ទៅមកកើតអញវាយងប់មកដៃឯងវាយងប់កូនមន់ទៅមកកើតអញដឹងឯងដៃធ្ងន់ហើយដល់លីងមកទៅឯងដល់គេចេះគិតចេះគូដូចថាថែទាំសុខភាពគេចេះយល់ពីច្បាប់ចរាចរណ៍ចឹងទៅវាមិនសូវមានអ្នកឈឺឯងនេះវាមិនសូវហត់ប្រាក់ខែនៅថេរមិនសូវបានអូធីសោះអាគេឈឺច្រើនទៅគ្រាន់បានអូធីខ្លះអត់មានពីណាមកចាក់ខ្លួនឯងដល់ឡូវក៏កូនទុកកូនឈាមហូរច្រើនណាស់អ្នកគុំពេទ្យអើយអ្នកគុំពេទ្យអូជួយផងទៅលោកវ៉ៃបែកចាអូជួយកូនខ្ញុំផងខ្ញុំភ័យណាស់អ្នកគុំពេទ្យមកឈាមច្រើនណាស់អូហេកើតអីហ្នឹងមកឈប់អុយណែអ្នកគុំពេទ្យពិតជាស្អាតមែនមើលលើកដៃមើលខ្ញុំទៀតបំដៅជួចជោកនេះត្រើយលោកចិនដាស់លួចអាឡៃគាត់ទៅឈឺកាត់អីណែកូនអ្នកគ្រួយគាត់បែកក្បាលធម្មតាហ្នឹងហើយចុះចឹងជ្រៀងចេញទៀតណាអូយអ្នកគ្រួយខ្ញុំដកដៃចេញកូនឈាមហូរច្រើនណាខ្ញុំឈឺខ្លាំងណាស់ពេលដែលខ្ញុំឃើញមកអ្នកគ្រូខ្ញុំក៏បាត់ការចិញ្ចឹមខ្លួនកូនយើងអត់មិនត្រូវបានណាមិនអីទេអ្នកគ្រូប្រាប់ដល់ទេពធីតាមួយដងដែលកំពុងតហមមកវិធានសួរចំណែកខ្ញុំគឺជាជំនលិនមួយក្បាលកំពុងតែរុកដីមើលដៃពេលដែលឃើញអ្នកនាងព្រៀមខ្ញុំមានអារម្មណ៍ដូចជាចង់ចាប់ចិត្តស្នេហាទៅជាចឹងទៅដៃនេះនិយាយបានវោហាណាកូនរបស់មីងកូនយើងឈួតទៅឯងហ្នឹងឯងកូនរបស់មីងបានវោហាអូយអូយកុំធ្វើដៃពេកបើធ្វើអ្នកគ្រូកូនខ្ញុំឈឺអូយជួយរុំឲ្យស្រាលស្រាលតិចទៅចាមានជួយរុំស្រាលតិចទៅអូយកូននឹងឈឺចាប់វាធ្វើអញ្ចឹងបំបត្តិការឈឺចាប់អូយប៉ះមីទ្រាំកូនណាទ្រាំអឺចាកូនឯងកូនមិនទេមិនទេពូមិនទេគាត់គ្រូខ្ញុំផាច់ខ្ញុំអាចរស់ទេអ្នកគ្រូឈប់អាហ្នឹងអត់បានទេសាច់វាខ្លាយហើយអ្នកគ្រូគាត់អូយអ្នកគ្រូខ្ញុំចង់ឆាប់ទៅហាមអ្នកគ្រូជួយទប់ទល់អ្នកគ្រូធូរនៅអ្នកគ្រូឈប់មិនទេអ្នកគ្រូពេទ្យអត់អីទេណាខ្ញុំលាងរបួសឲ្យគាត់សិនពួកអីឈាមបែកចំនេះ8 9ភ្នែ30 40ភ្នែទុកជាហាត់ប្រាណអ្នកគ្រូអើយទៅទៅនៅផ្ទះមិញ2ពេត្រូនេះឈាមមកឈាមឥឡូវខ្ញុំចាក់ថ្នាំដើម្បីឲ្យគាត់នេះសិនខ្ញុំខ្លាចកូនខ្ញុំអស់ខ្ញុំទិញឈាមជ្រូកឲ្យ2គីឡូមិញហ្នឹងអូចាំមកផ្លែតអូយព
ុកពុកថោចេញខ្ញុំឃើញមុខពុកខ្ញុំឈឺចាប់ណាស់ឲ្យតែកូនជាពុកថយកូនអ្នកគ្រូអ្នកគ្រូប្រាប់មិនសូវមកអីដែរចាអ្នកគ្រូប្រាប់ថាមកថ្មីអីបានជាថ្មត់និយាយមកខឹងៗក្រអូបម៉េះចុះពុកខ្ញុំក៏ស្អុយមាត់ម៉េះចាំមកផ្លែណាពូណាខ្ញុំចែកអង្គុយមកខ្លាញ់មកជុលពុកអើយពុកអឺមិនខ្ញុំខ្លាញ់មកជុលធំកូនធំធំខ្ញុំសុំដៃពុកកាន់កាន់ខ្ញុំសុំខំអើយអើយកូនអូយបាត់ឈឺចាប់អើយកូនអើយអូយកូនចាប់ហងឈឺអីអត់កូនចាក់អើយអ្នកគ្រូអត់អត់អត់ជួយជួយបែបែមកនេះមកបែមកនេះចាពូចាក់ឲ្យណានេះចាក់តាគៀកតាគៀកខាងនោះតាគៀកខាងនោះពូលាត់ខាងនេះមានគេមើលអត់ឃើញត្រកខាងនោះអត់ទេពូកើតខ្លែងកែបអូគ្រូខ្ញុំពិតជារីណាពេលដែលបានបែកបងជួយកាន់ជើងគាត់ខ្លាចតែចាក់ទៅបកាច់ទេពូថានឹងចុកតិចចាធំមកកូនអូយអើយមីនាងហើយចាក់មកចេញសិនតែឈាមវៃមិនចៃពូមានអារម្មណ៍ថាឈឺចុកចាប់ចាតែមិនអីទេអ្នកគ្រូហើយឯពូណាញីកូនញីញីខ្ញុំរីករាយណាស់ដែលបានបែកក្បាលមកឈប់ពេលយើងចាក់ហើយចឹងតោះយើងសម្រួលញីបន្តិចអើយអ្នកគ្រូអរគុណអរគុណអ្នកគ្រូអ្នកគ្រូធូនៅកូនខ្ញុំងើបមកចាំងើបមកអើយអូយអូយលោកគ្រូអូកូនណាកូនណាແນ່ລោកລោកជីໃຫ້ລោកធួយອາດຈະເດີ້ມາຕອນທີ່ເຕຂ້ອຍຈ້ອງເບິ່ງນຶງກະລາຄາຍອັນເດີ້ອາດຈີ້ຫັ້ນແນ່ແນ່ຄູໂອ້ດາຕຶງຈ້າເຕຕະບອງເລີຍຍັງໄດ້ຕຽກຄົນມາຄົນຕຶງຍັງໄວ້ຈີ້ຄົນຈີ້ໃຫ້ຕຶງມາຄົນມາແນ່ຄູຈົ່ງຄັບໄດ້ແນ່ຄູແນ່ແມ່ໃຫ້ເຄແນ່ເບິ່ງຫັ້ນຍັງຖານນີ້ຕຶງໃຫ້ຈ້າហូបបីមួយថ្ងៃ3ដងចាអរគុណហើយណាអ្នកគ្រូមកគុំមកតាជាយើងវិញគុំអាយជាអីអូថៃកូនមិនទៀតហើយខ្ញុំលឿនអ្នកគ្រូអូឆ្នាំហ្នឹងតាចាក់ឲ្យរៀងណែនត្រង់ចឹងហីអរគុណអ្នកគ្រូចាតាចាក់ឲ្យរៀងណែនម៉ែវាមិនហៅជួយអ្នកគ្រូអ្នកគ្រូកូននោះអត់មានប៉ះពណ៌អាលីទេចាសង្ឃឹមថាថ្ងៃក្រោយកុំឲ្យខ្ញុំឃើញមុខទៀតណាពួកអីខ្ញុំចង់ឲ្យឃើញទេអឺមកណែម៉ែយកស្បែកជើងកូនចាជើងអ្នកគ្រូពេទ្យសោះអណិតណាស់លោកអើយហេតុតែធ្វើអីបែកក្បាលហូរឈាមម្ល៉េះបែកគ្នាលេងចាអូអូឮខ្ញុំនិយាយទៀតហើយតើមើលអ្នកជំងឺខាងក្នុងជំងឺជាហើយប៉ុន្តែដូចជាមានអារម្មណ៍ថានឹកអ្នកគ្រូខ្លាំងណាស់ខ្ញុំចង់ទៅដេកពេទ្យទៀតតើធ្វើបានដេកពេទ្យទៀតទៅណោះអ្នកគ្រូស្អាតណាស់អ្នកគ្រូចេះថ្នាក់ថ្នមអ្នកគ្រូសំដីផ្អែមឆក់យកបេះដូងខ្ញុំធ្វើឲ្យបេះដូងខ្ញុំនឹកឃើញតែអ្នកគ្រូបាត់បង់នឹងការឈឺចាប់បែកក្បាលទៀតហើយបដើរចូលម៉ូតូលើហើយចូលម៉ូតូខ្លាយអានោះបុកជ្រុលដៃងប់លោតពលើស្ពានហើយអត់ចេះហាលទឹកលេបឆ្នាំកដោខ្លាយលួយពវៀនអ្នកគ្រូជួយមិនទាន់ងប់ធ្វើម៉េចវៃគាត់ចង់ដេកពេទ្យក៏បាក់ដែរអើយធ្វើម៉េចបានបែកក្បាលវៃហ៎ឯងមកទៅទៅពេទ្យក៏អត់មកវិញទឹកអត់ចាស់ត្រូវចូលភ្លើងបាញ់ពួយសម្រោះបងសុំទោសបងឲ្យវាសុំទោសផងឲ្យសុំទោសផងសុំទោសតែបាយសុំទោសអញទេតែខ្លះបាយទៀតហ៎កុំបាយបាយទេមកឯងកុំបាយអាចជឿអញបាយទេអាចបងអញណាមិនបាយខ្លាំងបាយទេខ្លួនបងអញអាដាមអាតអីទេហើយបាយមើលបាយ
អូយើងអាក្រោយយើងវាយគាត់បាប៉ះក្រោយកុំវាយអោស្ដីអោចិត្តឡោះឯងម៉ែអើយទៅដាច់ចិត្តវាយបងឯងម៉ែបុកអើយអើយវាអើយខ្ញុំទីយកឯងឯងហាតែមិនໄຂទៀតអីអ្ហាធ្វើបាបតំបងណាទេក៏ប៉ះតិចហ្នឹងតែឯងមិនក៏ប្រេះតាមទៀតហ្នឹងពីរដងចឹងអានេះប៉ះមិនតិចមិញប៉ាម៉ាន់តិចយ៉ាមិញបើដែរកុំនិយាយច្រើនយកកូនទៅប៉ែតជួយអើយកូនញ៉ាំទៅប៉ែតអីពួកអើទៅប៉ែតទៅប៉ែតកូនទៅប៉ែតទៀតហើយទៅប៉ែតទៀតលោកឲ្យលោកមកកូនថ្ងៃក្រោយក៏ធ្វើអញ្ចឹងទៀតប្រាប់ហើយមកកូនចាក់ចំស្អីភ្នាក់ខ្ញុំខ្ញុំភ្នាក់ធ្លាក់ទៅអានោះបានទៅប៉ែតអមណាអត់មកវាដូចដាក់អញណាអានោះចង់ទៅប៉ែតហ្មងមែនណាអាយចង់ទៅប៉ែតអត់ចុះអាញ៉ាទៀតញ៉ាទៅហេដៃឯងមកប៉ែតយើងដាក់ញ៉ៃស្អីទៀតមកញ៉ៃស្អីទៀតមកថ្ងៃនេះថ្ងៃល្អទៅដល់ឡើងញឹកពេកអត់មានអីនិយាយសោះយ៉ាប់ណាស់មកពេទ្យលើកណាតែម្នាក់អ្នកឯងដែរអើយអ្នកគ្រូអើយជួយកូនដល់ផងទៀតឯងអ្នកគ្រូជួយកូនខ្ញុំផងដែរណាបកដែរកន្លែងផ្សេងអត់ជីអើកន្លែងហ្នឹងអត់ជីអើអត់ទេកន្លែងណាសានហ្នឹងកន្លែងណាអើយអូយប៉ះក្បាលទៀតប៉ះក្បាលបងជួយកូនអើយអូសានហ្នឹងកលៀនណាកលៀនអូហេតុធ្វើអីមិនត្រូវហ្នឹងអូយមិនធ្វើអីមិនត្រូវកលៀនហ្នឹងមើលមើលសម្លាប់បងអូយអ្នកគ្រូអ្នកគ្រូជួយផងតែខំតែខំខ្ញុំអូយអ្នកគ្រូអ្នកគ្រូនេះឥឡូវធម្មតាបើយើងឈឺក្បាលយើងត្រូវចាក់តាគីឥឡូវបើឈឺកលៀនតោះចាក់ចាក់គល់ភ្លៅឈឺគល់ភ្លៅអ្នកគ្រូចាក់ថ្ងាស់អូយអ្នកទៀតខ្ញុំនឹកអ្នកគ្រូឯងចាកូនយើងបាច់ធ្ងន់ធ្ងរហើយមិនដឹងឯងហ្នឹងម៉េចលោកម៉េចអ្នកគ្រូដូចសៀវលោកនេះរឿងចិនឬអាយ៉ាងគួអញ្ចឹងនេះខ្ញុំប្រាប់បានអត់ទិនហ្វីចាបីសាច់ពីវាទៅជាឯងបីសាច់ហើយអ្នកគ្រូតាមពីវាទៅក្បាលមកជួយជួយកថាជួយចាក់ចាក់ជួយកថាជើងតិចមកអ្នកគ្រូគ្រូកុំមីនាងតិចត្រូវមីនាងសាក់លេងតាចាក់នេះចាក់តាគៀបានណាអូអូគាត់គាត់គាត់ខ្ញុំមិនតន់ចាក់ណាលោកខ្ញុំមិនតន់ចាក់ទេនេះខ្ញុំគាត់ស្អីទេលោកនេះចាវ៉ាអេតំដោះតាតំដោះតាមិនតន់ចាក់ទេចាក់មកនេះគ្រូចាតិចទៀតបានចាក់ចាហើយឯងលោកដល់ចាក់លេងសេកអូខ្ញុំមិនជាទេអ្នកគ្រូខ្ញុំអត់ជាទេណែឈប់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 ខ្ញុំមិនជាទេអ្នកគ្រូអ្នកគ្រូជួយកូនខ្ញុំមែនតើអ្នកគ្រូអ្ហាណែឆ្នាំនេះមកមុខមកក្របញ៉ាំមួយថ្ងៃពីរដងបានហើយប៉ិនប៉ិនអាបែកក្បាលអាបែកក្បាលថ្ងៃមុនលេបចូលនេះបានអត់ចាបានអត់អីទេអត់អីទេចាអញ្ជើញយកទៅផ្ទះវិញចុះព្រោះអីជំងឺស្រាប់ហ្នឹងចាចង់សម្រាប់នៅហ្នឹងអូកន្លែងហ្នឹងតើជំងឺធ្ងន់មិនយើងអាចសម្រាប់បាននេះគាត់បែកក្បាលបែកក្លៀនអត់ធ្ងន់ទៀតបែកណាគាត់ណាធ្លោះកលៀនបន្តិចហើយយើងចាក់ថ្នាំទៅតែបន្តិចទៀតហ្នឹងមកមកមកកូនមកអូយធុញយ៉ាងមើលជាមើលជាធុញមកមកកូនណាមកទៅទៅលៀនថ្នាំផ្ទះយើងកូនមកណាមើលឆាប់ជាវាមកមកកូនមកពេទ្យគេបកកាយគេមើលឆាប់ជាអញ្ចឹងអីកូនឲ្យកូនវិញអូលីអូប៉ាដិនទៀតណាចាចាជម្រាបលាចាអ្នកគ្រូពិតជាអរគុណតាអរគុណតាអរគុណតាចាអរគុណជេងចាំពេលរបាដូចថាខ្ញុំចាំពេលតែចាក់ឆ្នាំនៅផ្ទះឲ្យខ្ញុំសរុបលុយចាលុយពីរដងហើយចាចាអរគុណហើយអ្នកគ្រូពេទ្យដែលបានជួយកូនខ្ញុំចាតាមខ្ញុំតាទៅនៅធ្វើអីទៀតខ្ញុំគិតរកបញ្ញាប់ចូលដែរព្រោះអត់ទៅជាថ្ងៃហ្នឹងមកមកទៅអីកម្មអញអើយអញកម្ម
ក្រាស់ណាអញបើប្រៃឡើងវាយគេបើប្រៃឡើងវាយគេឥឡូវយើងកែខ្លួនណាឈប់វាយឈប់អីទៅអើយជួអាណាចង់វាយអាអូយទៅវាព្រមលិខិតចាមកអញ្ចឹងហើយកណ្ដាប់តែព្រមលិខិតណាចាណាអញ្ចឹងហ៎អាខ្លួនឯងនេះនេះគេដឹងឯងឃើញមុខខ្លាញ់មកហ្នឹងវាយមកវាយមកវាយមកហើយវាយអញមកហ៎តាមអត់អត់អានអញមានតែបើលេងចង់ថាវិញរៀងឲ្យក្រោយទៀតមានត្រង់កសិមកមកអើវាយមកវាយទៅដាក់មកជើងអីទៀតមកហ៎ជុកវាយជុកជុកបានមកឲ្យជុកវាយចង់ដៃអញហើយវាយអាមកវាយពឹសដៃទៀតឡើយអូអញអត់អត់ការងារធ្វើទៅនិចដេកគុក2ខែលេងឡើយអញហើយនេះឲ្យទ្រាំបានតែថាធាក់មកជើងក៏ដល់មកគ្រាអញថាសុំមកជើងមកជុកឲ្យជុកមកជើងអញកុំឯងមកមានអីវាយទៀតបានចងជាប់ឯណាម៉ែអរសុំមកជើងមកគ្រាឯកំទៅអូឯងមុខក្រាស់ម៉ែគេមិនវាយឲ្យគេវាយអាមុខក្រាស់តើគាត់សុំមកជើងក្រាមកអូនអត់ទេអញអត់ទេអញមិនអូនសុំសុំគប់បដុំស្មោក្រាមកមកអូនហ៎ហើយមកមែនទេណោះអញថាយ៉ានេះត្រូវយើងហ្នឹងមកគ្រោះវាយមកគ្រោះអត់ទេអត់ទេអត់ទេវាយទេតើឲ្យគុំនៅចិត្តវានេះបងបងសុំសុំដាក់ក្បាលមកជ្រោបងផងរត់ទៅបងឯងនៅចិត្តវាឲ្យវាយឡើយពលខ្លាច់ផងលាមែនតើហើយអញទ្រាំបានមកហើយនឹកអ្នកគ្រូពេទ្យណាគុំនៅចិត្តវាអត់ចង់ជួយដេកពេទ្យទេវាយអត់សោះតែនឹងលប់ហ៎បងជួយវាយម្ដាយបងបងដាក់ដៃដាក់បងដាក់ផៃទៅដាក់ផៃបងវាយបងមានមណាវាយអីសោះវាយមានតែអត់មានលោតឲ្យបាក់ជើងអូយបាយអូយបាយអាពាក់នេះអូយវាថៃឲ្យកូនទៅអើយអើយអាបាញ់ថៃជើងវាតែឯងជើងបាត់ទៅហើយអូនលោកសើមកចង្ហុកឲ្យប៉េះទឹកមកហើយឡើងរួចទៅពុកជួយលើកខ្ញុំមើលនេះម៉ែវាអាហ្នឹងវាកម្មឯកម្មតែដេញគូគូវាស៊ីស្រូវគេតាមដេញអូបាក់ដៃនេះអើយបាក់ដៃកូនហើយមិនក៏ឯងធ្វើអញ្ចឹងហ៎អត់អាណិតកូនទេអីបេះទៅវាបែអាម៉ែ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 អូហាច់បាច់ជើងអូធ្លាក់ឆ្អឹងអៀវអៀវកូនដៅអត់រួចទេម៉ាបបោម៉ែវាទៀតកក់ពេទទៅហើយងើបរួចអត់អើយងាប់ហើយឯងអើយជ្រុះបងស្បោស្បាលហើយអើយលោកអើយលោកអើយម៉ាក់ជំងឺនៅក្រៅនឹងច្រើនអើយច្រើនអូនកូនណាហេហេម៉ាក់យកកូនមកវិញ្ញាណវិញអាឡងដុតនឹងបាច់ចាក់ទិញញ៉ាឯងមិនមកវិញ្ញាណណាកូនអីអាមានសួរម៉ាក់កូនជំងឺច្រើនណាបងអាហ្នឹងអើយណែខំរៀនណាកូនច្រើនមកអ្នកជំងឺធ្វើប៉ែដូចម៉ាក់អញ្ចឹងដើម្បីណែអត់អីចាំប៉ាជួយចាក់ចាខ្ញុំនឹងដុកទ័រមកពីសុកប្រាំងដែរណែរៀនចេះខ្ទេចតែដឹងអីម៉ាក់រៀនពីប៉ាកូនឯងតារៀនប៉ែរៀនអីហ្នឹងប៉ាកូនឯងដុកទ័រអញ្ចឹងកូនឯងតែធ្វើនៅរៀនឆាប់ចេះដូចប៉ាទៅប៉ែអូនូជើងពូនប៉ែតាអើយអូយអ្នកគ្រូឯងមកដល់រីឈ្មោះណាស់អ្នកគ្រូបាក់ដៃបាក់ជើងទៅមកអ្នកគ្រូជួយខ្ញុំផងអ្នកគ្រូអុយមកទៀតអីឲ្យបាក់ដៃឲ្យបាក់ជើងទៀតណាស់អ្នកគ្រូហាបាក់ជើងអ្ហាឯងឯងជួយចាក់ថ្នាំឲ្យគាត់តិចចាចាខ្ញុំទៅអូអាបាក់ជើងទៅអត់ចូលធំមកចាមកមកមកចូលមកគាត់ចូលចាំមិញមីឲ្យគាត់អុយឲ្យបាក់ដៃខ្ញុំចាក់ឲ្យខ្ញុំធ្លាប់ដៃមួយផ្លែតមិនបិញបងអ្នកគ្រូមានប្តីហ៎ប្រពន្ធពុនខ្ញុំពុនខ្ញុំខ្ញុំដុកទ័រធំនេះប្រៃកូនឲ្យគេចាក់កូនបាក់ជាអែបាក់ចាំនេះបាទមកកូនក៏ឯងឈ្មោះណាមកកូនមកជីអើយហាជីអើយបាក់ជើងជាទៀតបងចាំតាមឲ្យគាត់តិចទៅអើបងមកគាត់ញ៉ាំគាត់
ញ៉ែណែលោកគ្រូប៉ែតជួយកូនខ្ញុំផងធ្ងន់ណាស់បងអើអត់ទៅម៉ៅកាត់ជើងអើយទៅតាមខ្មែរវិញហ៎ឯងចឹងហ៎ហ៎មកចឹងទៅផ្ទះវិញហេអត់ចាក់ខាងសិនហ៎បាទបងមុំមានប្តីហើយឯងក៏បាក់ដៃបាក់ដៃទៅហ៎ចាប់តែចាំមកចឹងបងអូអាប៉ែនេះលួចឡាញ់ខ្លួនអញមែនទេបងគាត់មានអ្នកឈឺចឹងដែរតាគាត់អ្នកងើតាបងអើយមកឯងកុំគិតខ្ញុំឆ្ងល់គាត់មកពេទ្យរហូតគាត់មានរឿងអីមកឯងមើលថាវាលួចស្រឡាញ់ឯងអូឯងតែថាមិនខ្ញុំលឺពួកអស់នឹងវាល្បីពេញភូមិណែខ្ញុំចាក់ឲ្យគេមួយថ្ងៃនឹងហត់ណាស់ឯងតចូលក្នុងចាក់ឆ្នាំឲ្យខ្ញុំមកកូនមកអើលំហត់អីណាយើងជួយវាយវាទៅបងប្អូនអើយបើចឹងវាមិនបានចូលពេទ្យអើអញចិត្តគិតចឹងដែរប៉ុណ្ណាពីមុនមកអញគិតថាអញហ្នឹងវាខុសអាឥឡូវយើងជួយត្រូវយើងជួយបងប្អូនត្រូវហើយបានបងចូលពេទ្យបានអីហ្នឹងវាគុណសម្បត្តិរបស់យើងហើយមកមកវាយវាយទៅអាយ៉ាយអើវាយអើហើយវាយទៅហើយបានវាបានចូលពេទ្យហើយបើមិនបានចូលពេទ្យអើយពេទ្យអើយណែអើយបាយបានណែវាយមិនមានតែវាយអាគ្រឿងតែមិនជាវាយបងណាត់មកហើយខ្ញុំធ្វើបនធ្វើបនស្អីជួយបងយើងទេអើយណែធ្វើបនទាន់ខែភ្លឺអញដាក់ឥឡូវហ្នឹងឯងយីឲ្យវាបានទៅពេទ្យម៉ែធ្វើបនទាន់ខែភ្លឺម៉ែណែអាពាក់មីងើបងើប